គោរពភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជាគោរព បាទស្វាគមន៍មកកាន់ការប្រកួតមិត្តភាពដើម្បីចូលរួមអបអរសាទរទិវាកុមារអន្តរជាតិក៏ដូចជាដើម្បីចូលរួមប្រមូលថវិកាជួយទៅដល់កុមារកំព្រាបាទគូបញ្ជាក់សារជាថ្មីនេះគឺជាការប្រកួតមិត្តភាពរវាងក្រុមបាទ Elephant Veteran ជាមួយនឹង Era Veteran បាទបាទនៅក្លឹបបាទ ISI ដង្កោបាទសានជ័យបាទខាងក្រោយផ្សារ Khemol បាទឃើញថាកីឡាករទាំងពីរក្រុមបាទត្រៀមរួចហើយនៅក្នុងការប្រកួតបាទហើយក៏បាទថតរូបជាអនុស្សាវរីយ៍បាទផងដែរបាទគូបញ្ជាក់សម្រាប់ឯកសណ្ឋានពណ៌សបាទក្រុមបាទ Elephant Veteran បាទរីឯឯកសណ្ឋានពណ៌ក្រហមក្រុម Era Veteran បាទនេះសម្រាប់11អ្នកដំបូងសម្រាប់បាទបាទវ័យចាស់បាទ Era បាទឥឡូវយើងទៅមើលបាទ line up 11អ្នកដំបូងរបស់ក្រុមបាទ Elephant Veteran បាទអ្នកចាំទីបាទនិតបាទខ្សែការពារខាងក្រោម4មានបាទទូបាទលេខ25មានបាទភេងមានពិសិដ្ឋបាទមានបញ្ញាបាទបំរើបាទកណ្ដាលមានបាទឈិនឈឿនមានបាទ Pressure មានបាទសាមឌីមានបាទសុភេងបាទរីឯប្រយុទ្ធខាងលើ2មានវិចិត្រហើយនិងបាទសាទីបាទយ៉ាទីបាទបាទសម្រាប់11អ្នកដំបូងរបស់បាទវ័យចាស់អ៊ីរ៉ាអត់មានទេបាទជាសាយសាអត់មានគាត់រៀបចំអត់ទាន់បាទឃើញថាលោកគ្រូបាទកាត់សេចក្តីបាទនៅលើទីលានមានបាទ3រូបផងដែរបាទមានបាទអញ្ញាកដាខ្សែបន្ទាត់2រូបនិងបាទលោកគ្រូអញ្ញាកដាកាត់សេចក្តីនៅលើបាទទីលាន1រូបបាទសោកស្ដាយមែនទែនសម្រាប់បាទថ្ងៃនេះយើងអត់បាន live បាទរៀបចំនឹងការ live បាទមានការបាទបញ្ហាបាទ account Facebook បាទ remove បាត់ទៅហើយបាទអញ្ចឹងមានតែ record ផ្ទាល់តែម្ដងបាទកាពីតែនក្រុមទាំងពីររូបបាទធ្វើការថតរូបក៏ដូចជាបាទការបដូរតង់អនុស្សាវរីយ៍បាទឃើញថាការប្រកួតរបស់យើងបាទត្រៀមនឹងចាប់ផ្ដើមបាទលោកគ្រូអញ្ញាក្តារផ្លុំកញ្ចាយរំលឹកទៅដល់បាទក្រុមទាំងពីរហើយបាល់ត្រៀមនឹង kick off ចេញពីខាងក្រុមបាទវ័យចាស់បាទអ៊ីរ៉ាបាទកែចេញពីកាពីតានក្រុមបាទបញ្ជាក់សារជាថ្មីសម្រាប់បាទប្រិយមិត្តយើងបាទនេះគឺជាការប្រកួតបាទមិត្តភាពបាទដើម្បីបាទចូលរួមអបអរសាទរកុមារអន្តរជាតិបាទទិវាកុមារអន្តរជាតិបាទក៏ដូចជាប្រមូលថវិកាជួយទៅដល់កុមារកំព្រានៅអង្គការផ្ទះបាយបាទកុមារកំព្រាបាទស្ទឹងមានជ័យបាទបាល់ជាប់នឹងជើងវ័យចាស់បាទអ៊ីរ៉ាបាទរុញចូលទៅកដាលបាទឲ្យទៅកីឡាករបាទលេខ9បាទរុញទៅខាងស្ដាំបន្តិចបាទសម្លឹងមើលគ្នាបាទបញ្ជូនជាបន្តផ្ទះទៅលាក់មកវិញបាទបញ្ជូនឡើងទៅខាងលើបាទតម្លាក់មកខាងក្រោមបាទបាល់នៅតែជាប់ជើងរបស់បាទវ័យចាស់បាទអ៊ីរ៉ាបាទលើកស្ដាំបន្តិចបាទបដូរតំបន់លេខមកស្លាប់បាទឆាបបានពីខ្សែការពារបាទរំខានបាទអាយ៉ា បាទទៅហើយបាទ clear ចេញទៅខាងក្រៅបាទពីបាទខ្សែការពារកណ្ដាលរបស់បាទវ័យចាស់បាទ Elephant បាទបើបោះជាលើកដំបូងសម្រាប់បាទវ័យចាស់បាទអ៊ីរ៉ាបាទលើកឆ្វេងចូលទៅកណ្ដាលបាទតែតមកក្បាលវិញពីខ្សែការពារអត់ទាន់ទៅណាឆ្ងាយបាទរុញទៅស្លាប់បាទខាងស្ដាំបាទមានការតាមរំខានមកកន្លែងនេះបាទមុខទីអីបាទយើងចាំមើលថាបាទវ័យចាស់បាទ Elephant ឬក៏វ័យចាស់បាទអ៊ីរ៉ាជាអ្នកបាទសុទ្ធបំប៉ោងបាទសំណាញ់ទីបាទជុំនឹងជើងបាទវ័យចាស់បាទ Elephant បាទ 1 2 លើកបាទផត់អស់ហើយកន្លែងនេះបាទឲ្យបាទអ្នកចាំទីបាទលេងឥឡូវយើងទស្សនាបាកាបាទប្រកួតបាទជាបន្តបាទបញ្ជូនឆ្វេងមកកន្លែងនេះឱកាសអូអោបផ្សាយបាត់ទៅហើយបាទបាទខ្សែប្រយុទ្ធស្លាប់ខាងស្ដាំអញ្ចឹងខ្ញុំ record ឲ្យអញ្ចឹង record វីដេអូឲ្យអញ្ចឹងចាំ live ចប់ខ្ញុំផុសឲ្យវិញហ្នឹងបាទកាប់តែនក្រុមបាទកីឡាករលេខ55បាទបញ្ញាបាទលើកប្រុសចូលមកកណ្ដាលឱកាសអ៊ីវ៉ាវ័យចាស់អ៊ីរ៉ាមកជុះស្ដាំហ្គោ1-0 3នាទីបាទវ័យចាស់អ៊ីរ៉ាសុទ្ធបំប៉ោងសំណាញ់ទីបើការនៅមុខមួយគ្រាប់ទៅលើក្រុមបាទវ័យចាស់ Elephant បាទបាទយើងឃើញថាក្រុមបាល់ទាត់វ័យចាស់អ៊ីរ៉ាបាទសុទ្ធបាល់បើការនោះបាទគិតត្រឹម5នាទីបាទ highlight គ្រូយើងខ្លះទេគេឡាយតែខំអូខេបាទយើងទស្សនាបាការប្រកួតបាទជាបន្តបាទ3នាទីបាទវ័យចាស់បាទអ៊ីរ៉ាបាទបើការនៅមុខមួយគ្រាប់បាទទៅលើបាទវ័យចាស់ Elephant បាទហើយបាទផ្ទះបាទរុញចូលមកដល់បាទដល់ដៃបាទអ្នកចាំទីបាទលេងជាមួយនឹងខ្សែការពារបាទលើកមកស្លាប់ខាងឆ្វេងឱកាសបាទលើកចូលបាទផ្ទះចេញអត់ទាន់ទៅណាឆ្ងាយទេបាទនេះអាយ៉ាថែមគ្រាប់បាទឬយ៉ាងណាមកជើងហ្គោលបាទបន្ថែមមួយគ្រាប់ទៀតបាទទៅហើយពីវ័យចាស់បាទអ៊ីរ៉ាបាទ2-0បាទត្រឹមតែបាទ5នាទីប៉ុណ្ណោះបាទបាទចំណាយពេល5នាទីបើការលំមុខ2គ្រាប់ទៅលើវ័យចាស់បាទ Elephant បាទបើកែចេញពីបាទកីឡាករលេខ8បាទសុកជាបាទឲ្យមកបាទសាមឌីបាទតម្លាក់លេងបាទជាប់នឹងជើងបាទកាប់តានក្រុមបញ្ញាបាទ1 2បាទ ចំជើងបាទអ្នកចាំទីបាទលេខជាមួយនឹងបាទលេខ9បាទលេខខាងក្រោមបាទលើកឆ្វេងបាទសាមឌីបាទសាមឌីខ្លីៗបាទស្រួយចូលមកកដាលសុកជាអត់ផត់ទេបាទតាក់បានវិញវិស័យការពារបាទផ្ទះឡើងមកខាងលើស្លាប់ខាងឆ្វេងទៅទៀតហើយបាទបដូររបស់លេងទៅស្លាប់បាទក៏ស្ដាំទប់អត់បានចូលប្រឡោះជើងចេញទៅខាងក្រៅអូបាទកូពីបាទបញ្ញាបាទបាទរុញចូលមកកដាលបាទសុខជាបាទឲ្យទៅបាទសាមឌីប៉ុន្តែទប់អត់បានល្អបាទកន្លែងនេះបាទដល់ជើងកីឡាករលេខ14របស់អ្វីចៃរ៉ាបាទរុញចូលមកកដាលបាទលេងជាបន្តបាទលឺអីយ៉ាលងទឹកអត់អីទេបាទជួយបានទេបាទនិតបាទអ្នកចាំទីរបស់បាទ Elephant Veteran សាមឌីសាមឌីលឺឡើងទៅខាងលើស្លាប់ខាងឆ្វេងបាទ26បាទផ្ដាច់មួយជើងពីបាទអ្នកចាំទីបាទតែតម្លាក់មួយបាទកឹបបាទ pressure បាទផុតទៀតបាទលើកអត់ផុតបាទថើចេញទៅខាងក្រៅបាទសាមឌីលើកចូលបាទសុខជាសុខជាអាយ៉ាអោចូលមកកដាលកាប់1កាប់2ស្រាស្រាបាទដល់ដៃអ្នកចាំទីបាត់ទៅហើយបាទបាល់លេងចេញពីអ្នកចាំទីបាទផ្ដាច់មកជើងឆ្វេងបាទឡើងទៅខាងលើបាទលេខ7បាទទៅទៀតហើយពីកីឡាករលេខ14របស់អ្វីចាស់អេរ៉ាបាទកាត់ចូលមកកណ្ដាល11 11ស្រួលអាយ៉ាអត់ទាន់ផុតទេបាទនៅម្នាក់ទៀតបាទ96បាទក្រោះចូលដល់ដៃអ្នកចាំទីបាទលិតបាទជើងជើងវៃចាស់បាទ Elephant បាទរុញអត់ផុតទេកន្លែងនេះតាក់បាល់បានទីបាទអេរ៉ាបាទជូនចូលទៅកដាលបាទរុញទៅស្លាប់ខាងស្ដាំបាទ fake kick កាប់1កាប់2លេខ14សូអូយរំលងរបស់ទីចេញទៅខាងក្រៅបាទកីឡាករលេខ14របស់បាទអេរ៉ាបាទឃើញថាភ្លៀងក៏ចាប់ផ្ដើមធ្លាក់មកហើយដែរបាទមេឃសតុំតាំងពីម៉ោង3ម៉ោងម្លេះបាទបាទឥឡូវនេះឃើញថាបាទភ្លៀងបាត់ហើយ pressure បាទផ្ទះស្ដាំឡើងទៅខាងលើបាទហ្វាំងមួយកាត់ទៅហើយឱកាសកាត់ចូលអាយ៉ាអត់ offside ទេទាត់មកជើងពីសុខជាអាយ៉ាអាយ៉ាខ្លីៗកន្លែងនេះបាទស្រូឱកាសប៉ៅប៉ៅកាត់ចូលអត់ផុតលេខ21ទេបាទទៅវិញពីបាទរ៉ាបាទឃើញថាបាទទៅដល់មុខទីបាទរបស់អឺរ៉ាបន្តិចដែរពីសំណាក់ខាងក្រមបាទវ័យចាស់បាទ Elephant បាទលៀងចាប់ដើមធ្លាក់ បាទបញ្ជូនឡើងខាងលើបាទតុំបានល្អបាទជាប់ជើងរបស់បាទ pressure បាទរុញឡើងទៅខាងលើវិញអោកាកន្លែងនេះអូអោបសាយបាត់ទៅហើយបាទកីឡាករលេខបាទ99បាទជាប់ជើងពីអ្នកឆាទីអឺរ៉ាកំពុងតែគ្រប់គ្រងស្នាមស្រាមស៊ូទៅចុងត្រង់នេះបាទស្រួលឡើងទៅខាងលើអោបសាយបាត់ទៅហើយពីបាទវ័យចាស់បាទអឺរ៉ាបាទកាប់តានក្រុមបាទលទ្ធផល2-0បាទជាបណ្ដោះអាសន្នដែលយើងគិតត្រឹមនាទីទីបាទ11 រយៈពេល13នាទីបាទលេងជាបន្តជើងបងសាមឌីបាទសាមឌីលើកស្ដាំបាទឡើងឲ្យទៅប៉ៅប៉ៅមើលគ្នាមើលគ្នាប៉ៅប៉ៅចលោមួយចលោពីរកាប់អត់ផុតខ្សែកាប់វាលេខ21របស់បាទវ័យចាស់អឺរ៉ាទេបាទចេញទៅខាងក្រៅបាទឱកាសបានបាល់ corner kick បាទបាទជ្រុងជាលើកទី1ឲ្យមកសាមឌីសាមឌីអាចអត់ដល់ទេពី99បាទចេញទៅខាងក្រៅបាទចាប់ដើមសម្រុកមកវិញហើយពីបាទ Elephant បាទចាំទីបាទលេងជាមួយនឹងខ្សែកាពាបាទខាងក្រោមបាទរុញមកឲ្យ69បាទរុញទៅវិញបាទឡើងខាងលើបន្តិចបាទក្រោសបដូរតំបន់លេងទៅស្លាប់បាទខាងស្ដាំបាទលេខ14លេខ14លេខ14កឹបអត់ផុតបាទកឹប1កឹប2បាទជើងទៅណាណាមួយទៅណាទេកឹប1បាទមើលមើលទៅណាទៅណាបាទលេខ25បាទហួតបាទវ៉ាន់ធ្វើជាមួយនឹង pressure អត់បានល្អទេបាទកន្លែងនេះបាទ99បាទធ្លាក់លេងជាមួយនឹងមិត្តរួមក្រុមបាទមកវិញទុកអត់បានចេញទៅខាងក្រៅយើងថាតែដូចជាអរ៉ាបាទហើយយកចិត្តនេះលេខ9បាទខាងទៅស្នាមស្នាមដូរទៅស្លាប់ខាងស្ដាំបាទកីឡាករលេខ5បាទចលោមួយបាទកាប់ទៅស្ដាំ5រំខានពីបាទកាប់ទៅទាំងក្រុមបាទបញ្ញាបាទឃ្លាចេញទៅខាងក្រៅបាទគប់ឡើងទៅខាងលើលេខ7បាទរ៉ាបាទអោបសាយបាត់ទៅហើយបាទពីបាទរ៉ាលេខចេញពី Elephant Veteran បាទបងសាមីក៏ម្នាក់អត់ស្រោមមកបាក់បានដល់លឿនលេខខ្លីបាទជូនចូលកណ្ដាលបាទឲ្យមកបាទភត្រាអូអត់ទាន់ទេបាទកន្លែងនេះបាទបាល់ចេញទៅខាងក្រៅបាទបាល់បោះពីបាទអឺរ៉ាបាទដូចជាមានការបាទដោះដូរបាទកីឡាករបាទពីខាងបាទវ័យចាស់របស់បាទអឺរ៉ាបាទលេខ12ធ្វើការអូលេខ17បាទធ្វើការដូរចូលបាទរត់បានបាទ10នាទីដែរបាទទៅហើយបាទលេខ14បាទរុញចូលមកកណ្ដាលលេខ7បាទបញ្ជូនជាបន្តអត់បានល្អបាទដល់ដៃនៅឆ្នាំទីបាទគប់លេងនៅលើមកវិញ Pressure សាមឌីសាមឌីលើកទៅឲ្យប៉ាវស្លាប់ខាងឆ្វេងបាទប៉ាវកឹបផុតបាទប៉ាវប៉ាវមើលគ្នាមើលគ្នាបាទខ្លីៗជាមួយនឹងបាទសាមឌីស្រូកន្លែងនេះអាយ៉ាបាទទៅអត់រួចទេជាមួយនឹងខ្សែការពារបាទមកវិញហើយ បាទជាប៉ាវប៉ាវ អាយ៉ាឱកាសមួយគ្រាប់ឬយ៉ាងណាតម្លាក់ឲ្យសុកជាអត់ដាច់ចង្កេះតែម្ដងបាទ96កាប់ចិនក្រុមបាទ cross មិនបានល្អទេអត់ផុតខ្សែការពារទប់អត់បាទបាទចាប់ដើមផុតបដាបដាកីឡាករបាទរុញឡើងខាងលើអត់ outside ទេបាទនេះបាទ outside បាត់ទៅហើយ និយាយថាអេពេលវីដេបាទសូមធ្វើការប្រាក់ដោកីឡាករលេខ25បាទជំនួសវិញដោយកីឡាករលេខ70បាទឆាយបាទហួតធ្វើការបាទដូរចេញបាទជំនួសវិញនៅបាទលេខ70បាទឆាយបាទសុភាពបាទធ្វើការបាទដូរចេញបាទជំនួសវិញនៅកីឡាករលេខ11បាទ CV 11 ជួបបងខាងណាបងខាងណាបាទចេញទៅខាងក្រៅអរគុណបានទីខាងនេះបាទបាទថ្ងៃនេះបាទក៏ឃើញមានបាទលេខឈ្មោះរបស់បាទអតីតកីឡាករលេខកំពូលបាទក្លឹបកំពូលក៏ដូចជាបាទអតីតកីឡាករបាទជម្រើសជាតិកម្ពុជាយើងចូលរួមផងដែរបាទប៉ុន្តែអត់ទាន់ឃើញបាទនៅលើទីលាននៅឡើយទេបាទសម្រាប់បាទបងជិនឈឿនបាទបាទកែសុភេងបាទសុយទីបាទច័ន្ទវឌ្ឍនាការក៏បាទក៏ជាគ្រូកិត្តិយសផងដែរបាទដឹកនាំការប្រកួតសម្រាប់បាទថ្ងៃនេះប៉ុន្តែអត់ទាន់ឃើញបាទបាទលេខ14បាទពីស្លាប់ខាងស្ដាំបាទកឹបចូលមកកដាលកឹបទៀតអត់ផុតបាទហើយយកបានវិខ្សែការពារបាទរុញលេងលឿនជាមួយនឹងបប៉ាវបាទឲ្យមកសាម៉ាឌីសាម៉ាឌីបាទ1 2បាទឲ្យទៅបាទ CV 11បាទតម្លាក់មកវិញបាទកាប់អត់ផុត17របស់បាទអឺរ៉ាបាទតម្លាក់លេងជាមួយនឹងបាទអ្នកចាំទីបាទតាមដល់បងសុជាជាប់ជើងជាមួយខ្សែការពាររបស់អឺរ៉ាបាទកាប់ផុតបាទផ្ទះចូលចេញទៅខាងក្រៅបាទបោះពីបាទកាពីតែនក្រុមបាទធ្វើការដោះដូរបាទកីឡាករបាទលេខជាបន្តបាទប៉ៅបាទស្រូឡើងទៅខាងលើឲ្យទៅបាទបញ្ញាបញ្ញាអត់ផុតទេបាទឃ្លាឡើងមកវិញ35នាទីចំនួន3នាក់បាទបាទបាទមួយមួយបាទប៉ៅបាទឲ្យមកបាទឆាយបាទឆាយបាទទាញបាទតដើមបាល់បានវិញពីបាទអឺរ៉ាបាទរុញចូលទៅកដោលបាទ1 2មិនបានល្អទេបាទកន្លែងនេះបាទសាម៉ាឌីសាម៉ាឌីបវល់មកជុំបាទកន្លែងនេះបាទបដូរតំបន់លេងឲ្យទៅ CV 11បាទដូចជាមិនអោបសាយទេបាទបានទេបាទយ៉ាទាញមកក្រោយវិញបាទអូបាទទៅមកអត់រួចមកក្រោយវិញបាទឲ្យមកមិនរុំក្រុមបាទកីឡាករលេខ5បាទលើកស្ដោមមកផុតដៃអ្នកចំទីប៊ីហើយបាទកន្លែងនេះបាទដោលចេញទៅខាងក្រៅទន់បាទបើសិនជាអត់ដល់ដៃអាចនឹងចូលបាទមកក្បាលពីបាទ99បាទ corner kick ជាលើកទី2លើកអាយ៉ាដាច់បាទមកវិញពីបើរ៉ារ៉ាលើកឆ្វេង បាល់នេះបាទចេញទៅខាងក្រៅ បងចេញពីប្រធានក្រុមបាទចូលជើងគ្រូហុងភេងគ្រូហុងភេងជួនមកឲ្យកីឡាករលេខ26បាវហើយលេខគ្រូហុងភេងអីយ៉ាបង បាទលើកអាយ៉ាអោបសៃក៏យ៉ាងណាអត់ទេ99 99គិតអត់អត់ខ្សែការពារបាក់ទៅខាងក្រៅបាល់ជ្រុងជាលើកទី3បាទសម្រាប់បាទវៃចា Elephant បាទឃើញថា20នាទីហើយបាទបាទគាត់តែបើកឆាកមក5នាទីនោះបាទអឺរ៉ានដាក់ពីគ្រាប់បាទជាការស្វាគមន៍ទៅដល់បាទម្ចាស់ផ្ទះបាទ Elephant បាទ77សាមដេអូអោបសាយបារាយពីបាទ Elephant បាទលេងជាបន្តពីបាទវិជ្ជាអឺរ៉ាបាទកីឡាករលេខ11បាទស្រូឡើងទៅខាងលើបាទមកវិញពីបាទ Elephant សាមដេរុញចូលទៅកណ្ដាលបាទកីឡាករលេខ5បាទឲ្យមកឆៃបាទតម្លាក់បាទលើកឡើងទៅខាងលើកន្លែងនេះអាយ៉ា2 1ទៅអូបាទអត់អីបាទឃ្លាទាន់បាទយកបាល់លេងជាបន្តពីបាទរ៉ាបាទរុញបាទលើកចូលមកកណ្ដាលបាទស្រូទៅទៀតហើយពីបាទអឺរ៉ាបាទលេខ11កាប់បាទដាច់ចង្កេះបាទ1 2បាទកន្លែងនេះបាទបាទខ្ចីជើងមួយសូតអូយបាទខុសគូដៅចេញទៅខាងក្រៅបាទប៉ះជាមួយនឹងខ្សែការពារបាទបាល់ជ្រុងបាទ99ធ្វើការបាទដូរចេញដែរបាទចំណូលទៅវិញនៅកីឡាករលេខ79បាទជ្រុងកន្លែងនេះបាទដល់ដៃអីបាទអូយបាទបាទឆ្លៀតទៀតចេញពីដៃទេបាទបានទេបាទបញ្ញាឲ្យមកសាមឌីអត់បានល្អបាទដល់ជើងរបស់បាទអឺរ៉ាបាទខ្លីៗនៅតំបន់កណ្ដាលបាទទាញបន្តិចបាទបដូរតំបន់លេងបាទលើកបាទយកបាល់បានវិញពីបាទ Elephant បាទហ្វាំង1ហ្វាំង2ឲ្យមក79អត់បានល្អបាទយកបាល់បានវិញពីបាទអឺរ៉ាបាទខ្លីៗបាទស្រូពាំងរំខានពីខ្សែការពារបាទអាយ៉ាតាក់ចង់តាក់ជើងគ្នាជាមួយនឹងឆាយបាទកន្លែងនេះបាទលេខ11បាទតម្លាក់បាទឲ្យចូលកន្លែងនេះអត់យល់ចិត្តគ្នាបាទលេខ11អឺរ៉ាជាមួយនឹងបាទលេខ7បាទបាទចេញទៅខាងក្រៅ ឃើញថាការប្រគល់នៅសល់តែ10នាទីទៀតផងបាទចូលជើងហាក់ហាក់មកឲ្យឆាយឆាយខ្លីៗ តម្លាក់ទៅខាងក្រោម ទូអត់ចេញទេចេញទៅក្រៅបាត់ទៅហើយ ទស្សនាបការលេងមកជាបន្តឃើញថាតង់ទី1របស់យើងក៏គេមកដល់នឹងទីបញ្ចប់ហើយដែរបាទនៅសល់ជាង10នាទីបាទចាំមើលថាតើបាទ Elephant អាចមានឱកាសបាទវាយបក បាទតាមស្មើឬក៏មានគ្រាប់បាល់បានដែរឬក៏យ៉ាងណាបាទសម្រាប់បាទ10នាទីចុងក្រោយបាទអឺរ៉ាបាទឃើញថាការគ្រប់គ្រងបាទអឺរ៉ាដូចជាមានភាគរយច្រើនបាទទៅលើបាទវ័យចាស់បាទ Elephant បាទដាក់លេងចេញពីអ្នកចាំទេបាទនិតបាទមកជើងស្ដាំឡើងទៅខាងលើបាទ21បាទតម្លាក់លេងបាទជាមួយនឹងបាទអ្នកចាំទីបាទព្យាយាមលេងបាទមួយមួយបាទទៅមុខមិនរួចក៏បាទតម្លាក់លេងមកខាងក្រោមវិញពីខាងបាទអឺរ៉ាបាទស្រួលចូលទៅកណ្ដាលបាទកីឡាករលេខ9ហើយក៏បញ្ជូនជាបន្តឲ្យទៅបាទស្លាប់ខាងស្ដាំបាទលើកចូលមកកណ្ដាលយ៉ាបាទផ្ទះល្អមែនទេមកកន្លែងនេះ11 11 1 2ទៅហើយអត់អោបសាយទេបាល់នេះអូបាទអោបសាយបាត់ហើយអាយ៉ាបាទយកបាល់បានទៅវិញពីបាទអឺរ៉ាផ្ទះចូលទៅកណ្ដាលបាទខ្លីៗនៅកណ្ដាលបាទទៅហើយបាទស្រូកន្លែងនេះអ្នកចាំទីចេញមកជួយអូបាទចេញពីខាងក្រៅឱកាសបាល់ខនអូ goal kick ទេបាទខូច Facebook មួយក៏ដោយប្រិយមិត្តយើងអត់ដឹងមូលហេតុអីទេបាទបាទប៉ាវ fake kick មួយបាទស្រូបាទអត់ផុតខ្សែការពារ69បាទក៏ដូចជាបាទប្រធានក្រុមបាទហើយជើងរបស់បាទអឺរ៉ាបាទ1 2អត់យល់ចិត្តគ្នាទេបាទកន្លែងទេបាទបាទទៅវិញពីបាទ Elephant កាប់ផុតអូបាទមកជួយទាត់ពីបាទមករួមក្រុមហើយក៏ផ្ទះលេងបាទលឿនលឿនមកវិញបាទមួយមួយបាទមើលគ្នាមើលគ្នាបាទជួយឡើងទៅខាងលើបាទលើកដៃអោបសាយប៉ុន្តែបាទលេខ11ទេជាអ្នកទៅយកបាល់សុទ្ធឱកាសកន្លែងនេះគោល3-2បាទ29នាទី3-0បាទជាស្រ័យបាទច្រឡំបាទ3-0បាទលេខ11បាទអំបញ្ញមិញឃើញថាបាទកីឡាករខ្សែការពាររបស់បាទ Elephant គាត់ថាចំហអោបសាយប៉ុន្តែគាត់ភ្លេចមើលបាទចលនារបស់លេខ11បាទរត់ពីខាងក្រោយខ្នងបាទអត់អោបសាយទេហើយក៏បាទដឹកបាល់យកទៅសុទ្ធបាទធ្វើឲ្យគ្រាប់បាល់ទី3កើតឡើងតែម្ដងផ្ដាច់មួយជើងកន្លែងនេះចេញទៅខាងក្រៅលេងជាបន្តបាទមួយមួយពីតំបន់ខាងក្រោមបាទសម្រាប់បាទអឺរ៉ាលេខ9បាទខ្សែបំរើកណ្ដាលលេខ11កឹបកន្លែងនេះឆ្ងាយជើងបន្តិចបាទខានបាល់បានទៅវិញពី Elephant ជើងប៉ៅបាទស្រូអត់យល់ចិត្តគ្នាទេបាទកន្លែងនេះបាទដល់ជើងបាទអ្នកចាំទីរបស់បាទវ័យចាស់អឺរ៉ារុញចូលមកកណ្ដាលបាទជូនជាបន្តឲ្យខ្សែការពារបាទ កាប់តែនក្រុម69បាទកន្លែងនេះបាទអាយ៉ាដួលបាទពិន័យបាត់ទៅហើយបាទសម្រាប់បាទវ័យចាស់បើរ៉ាបាទលេងលឿនលឿនឲ្យមកសាមឌីបាទសាមឌីស្រូបាទរត់មិនទាន់ដល់ដៃបាទអ្នកចាំទីបាទរបស់បាទវ័យចាស់អឺរ៉ាបាទតបតម្លាក់មួយបាទបញ្ជូនចេញទៅខាងក្រៅបាទពីឆៃបាទតែចូលទៅកដាលឲ្យមកលេខ7បាទឆាបរំខានបានពីបាទ Elephant មកវិញឲ្យមកសាមឌីបាទ1 2ជាមួយនឹង79សាមឌីខ្លីខ្លីបាទឲ្យទៅបាទបញ្ញាបាទប្រធានក្រុមចោះអត់ផត់វិញមកកន្លែងនេះបាទសុខជាបាទកាត់បដូរតំបន់លេងបាទ cross ឡើងទៅខាងលើឱកាសបាទអត់ទេ clear ពី pressure ដល់11បាទផ្ទះមួយស្លាប់បាទខាងឆ្វេងបាទមួយស្មើជាមួយនឹងខ្សែការពារបាទហ្វាំងមួយបាទឲ្យទៅបាទលេខ9បាទ1 2កន្លែងនេះស្ទើបាទតាក់បាល់បានវិញពីបាទ Elephant បាទវត្តរាំងបាទរុញឡើងខាងលើអាយ៉ាឱកាសគ្រាប់បាល់ទី1អោផ្សាយបាទទៅហើយបាទសោកស្ដាយបាទសម្រាប់បាទ Elephant Veteran បាទអោផ្សាយឃើញថាឱកាសបាទអោផ្សាយច្រើនបាទលេខ39ធ្វើការបាទដូរចូលបាទលេងជាបន្តបាទខ្លីៗនៅខាងក្រោមឲ្យមកកាប់តែនក្រុមបាទលាក់ទៅកដាលបន្តិចបាទ21បាទឡុងស្ដាំបាទឡុងឡើងខាងលើបាទទាន់ឬក៏មិនទាន់បាទពីកីឡាករលេខ14បាទទប់បាល់បានបាទកាត់ចូលមកកដាលចូលថ្នាក់និតតែម្ដងបាទចូលចូលពិសេសពិសេសអបបានខ្លួនឯងពិសេសទៅឯងទេបាទលើកដាក់ចកេះបានណាគាត់ដាក់ចកេះនេះឯងឡើយបាទមួយមួយបាទទេចូលទៅកដាលបាទបាទលុញ1លុញ2បាទតែលាក់លេងទៅខាងក្រោមបាទស្រូអត់ផត់អីយ៉ាឱកាសប៉ៅប៉ៅឲ្យស្ទើមកហើយកន្លែងនេះឲ្យទៅ CV11 CV11 ទៅរួចក៏មិនរួចបាទតម្លាក់មកឲ្យបាទប៉ៅវិញបាទប៉ៅបត់បន្តិចប៉ៅបាទ1 2ជាមួយនឹងបាទលេខ5ឱកាសឱកាសសូន្យបាទរំខានពីខ្សែការពារហើយក៏ដល់ដៃបាទអ្នកចាំទីតែម្ដងបាទលេងជាបន្តបាទផ្ទះ FM មួយកន្លែងនេះទៅហើយលេខ9អត់ផុតនឹងកីឡាករលេខ56បាទបាល់នេះចេញទៅខាងក្រៅបាទគប់បាល់លេងលឿនលឿនបាទធ្វើត្បិតតែបាទនំមុខ3គ្រាប់ក៏ដោយក៏មិនសន្សំសំចៃបាទពេលវេលាទេបាទគប់លេងលឿនតែម្ដងពីបាទអឺរ៉ា somebody បាទស្រូបាទកាពីតានក្រុមទម្លាក់លេងជាមួយនឹងអ្នកចាំទីហើយក៏ដាច់មកជើងឆ្វេងបាទកីឡាករអ្នកចាំទីរូបនេះបាទប្រើប្រាស់បាទជើងឆ្វេង Brazil ឲ្យមកបាទ56បាទឲ្យទៅ somebody សាមឌីសាមឌីស្រូបាទបាទលើកបាទចេញទៅខាងក្រៅបាទកុំបាល់ពីកាប់ទាំងក្រុមរបស់បាទ Elephant បាទកំបញ្ញាលេខ5អាយ៉ាឆាយមិនអោបសាយទេបាទឆាយបាទឆាយទប់បាល់ទីបានឆាយមួយស្មើជាមួយនឹងខ្សែការពារបាទឆាយសម្លឹងមើលគ្នាបាទទម្លាក់មកខាងក្រោមផុតអាយ៉ាឱកាសទៅទៀតបាទយកបានបាទរុញចូលទៅកដាលបាទលេខ7លេខ7បោះលបឿនកន្លែងនេះដល់អាយ៉ាគោបាទចេញពីដៃរត់ទៅថែមអូបាទបាល់នេះអត់ទេអត់ឲ្យទេបាទបាល់គោលខិកបាទបាល់នេះបាទដល់ដៃអ្នកចាំទីហើយប៉ុន្តែបាទព្យាយាមសិតក៏ខ្ទាតចេញបន្ថែមប៉ុន្តែលោកគ្រូមិនឲ្យទេបាទបាល់នេះឲ្យទៅគោលខិកបាទលេងជាបន្តពីបាទវ័យចាស់បាទ Elephant បញ្ញាបាទខ្លីៗជាមួយនឹងបាទសាមឌីបាទស្រូបាទដល់ជើងរបស់បាទឃើញថាលោកគ្រូអញ្ញាកដាផ្លុំកញ្ចែបញ្ចប់បាទការប្រកួតនៅក្នុងវគ្គទី1បាទលទ្ធផលជាបណ្ដោះអាសន្នបាទ0ទល់នឹង3